ដែលជាប្រភពទឹកស្រោចស្រពនៅឃុំអញ្ចាំស្រុកត្បូងឃ្មុំជាអំណោយរបស់សម្ដេចតេជោហ៊ុនសែនតាមរយៈឧបនាយករដ្ឋមន្ត្រីជាសុផារ៉ាត្រូវបានសាងសង់រួចរាល់ជាស្ថាពរ នាព្រឹកថ្ងៃទី21ខែមេសាឆ្នាំ2021នេះអាយុដំហាក់សុកមករាអភិបាលរងខេត្តត្បូងឃ្មុំនិងអាយុដំកេងប៊ុនណាអភិបាលរងខេត្តត្បូងឃ្មុំបានអញ្ជើញរួមគ្នាចុះពិនិត្យការកសាងអាងទឹកសហគមន៍ត្រពាំងសាលានិងប្រឡាយទឹក3600ម៉ែត្រជូនដល់ប្រជាពលរដ្ឋប្រើប្រាស់ស្រោចស្រពដីស្រែនិងដំណាំស្ថិតនៅភូមិព្រៃកំពែងឃុំអញ្ចាំស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំ ក្នុងការចុះពិនិត្យការកសាងនៃឱកាសនោះមានការអញ្ជើញចូលរួមពីសំណាក់លោកសេងសុខឿនអភិបាលនៃគណៈអភិបាលស្រុកត្បូងឃ្មុំលោកអានស៊ីណាប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តត្បូងឃ្មុំក្រុមប្រឹក្សាស្រុកប្រធានអនុប្រធានមន្ទីរពាក់ព័ន្ធលោកមេឃុំមេភូមិព្រមទាំងប្រជាពលរដ្ឋជាច្រើនរូបទៀត អង្គទឹកនិងប្រឡាយទាំងនេះជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាតាមរយៈអាយុដំជាសុផារ៉ាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងជាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានខេត្តត្បូងឃ្មុំ ក្នុងនោះអាងទឹកសហគមន៍ត្រពាំងសាលាមានទំហំ106គុណ100ម៉ែត្រនិងប្រឡាយទឹកប្រវែង3600ម៉ែត្រក្នុងឱកាសនោះអាយុដំហាក់សុកមករានិងអាយុដំកេងប៊ុនណាអភិបាលរងខេត្តបានផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចតេជោហ៊ុនសែនប្រមុខនៃកម្ពុជានិងឧបនាយករដ្ឋមន្ត្រីជាសុផារ៉ាជូនចម្ពោះបងប្អូនដោយក្តីនឹករលឹកបំផុតអាយុដំបានលើកឡើងថា អង្គទឹកសហគមន៍ដែលបានដំណើរការសាងសង់នាពេលនេះគឺជាការខិតខំប្រឹងប្រែងយកចិត្តទុកដាក់ពីសំណាក់ថ្នាក់ដឹកនាំក៏ដូចជារដ្ឋបាលខេត្តត្បូងឃ្មុំក្នុងការស្ដារប្រព័ន្ធទឹកស្រោចស្រពឡើងវិញដើម្បីទប់ស្កាត់គ្រោះរាំងស្ងួតនិងជាពិសេសជួយដល់វិស័យកសិកម្មរបស់ប្រជាពលរដ្ឋពង្រីកផ្ទៃដីដាំដុះ ប្រមាណសម្ដៅលើកម្ពុជាជីវភាពនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋានទាំងមូល